តែចាប់អារម្មណ៍អំពីហាងអាហារសម្រន់មួយបែបដែលកំពុងតែមានឈ្មោះបោះសម្លេងទាំងនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅឯទីផ្សារអឺរ៉ុបក៏ដូចជានៅតាមបណ្ដាប្រទេសសំខាន់ៗមួយចំនួនផងដែរនោះគឺ KFC ថ្មីៗនេះគឺ KFC បានសម្ពោធជាផ្លូវការនៅសាច់មាន់ដែលមានរសជាតិប៉ាប្រីកា KFC នៅឯសាខាបឹងកេងកងក្នុងនោះលោកវ៉ៃប៊ីឈាដែលជាប្រធានគ្រប់គ្រងទូទៅ KFC បានបញ្ជាក់ថាថ្ងៃនេះគឺមានការផ្តល់ជូននៅសាច់មាន់រសជាតិប៉ាប្រីកាដែលជា promotion ប្រចាំឆ្នាំនៅក្នុងរដូវកាលនេះចាសសំទោសគឺប្រចាំនៅក្នុងរដូវកាលនេះហើយក្រុមហ៊ុន KFC នៅក្នុងប្រទេសកម្ពុជាបដិញ្ញាចិត្តនៅក្នុងការបំពេញភារកិច្ចជាភោជនីយដ្ឋានស្តង់ដារខ្ពស់ដែលធានានូវសុវត្ថិភាពនិងគុណភាពម្ហូបអាហារនៅក្នុងកម្មវិធីនេះក៏មានការចូលរួមពីតារាចម្រៀងដ៏មានឈ្មោះបោះសម្លេង3នៅក្នុងប្រទេសកម្ពុជាគឺកញ្ញាអោសគុណកញ្ញាព្រមទាំងមានការលេងហ្គេមកំសាន្តនិងឆ្លើយសំណួរដើម្បីឆ្លើយរង្វាន់ពីក្រុមហ៊ុន KFC ផងដែរកញ្ញាអោសគុណកញ្ញាបានបង្ហាញចំណាប់អារម្មណ៍ថានេះគឺជាការសម្ពោធសាច់មាន់ប៉ាប្រីកាដែលមានរសជាតិថ្មីប្រចាំនៅ KFC ប្រចាំក្នុងប្រទេសកម្ពុជាហើយកញ្ញាអោសគុណកញ្ញាក៏ជា fan ម្នាក់របស់ KFC ដែរនឹងចូលចិត្តញ៉ាំសាច់មាន់បំពងតុងយ៉ាំប៉ុន្តែបន្ទាប់ពីបានភ្លក់រសជាតិសាច់មាន់ប៉ាប្រីការួចមកកញ្ញាអោសគុណកញ្ញាក៏ចាប់ចិត្តដោយសារតែអ្នកស្មានមិនដល់ថាសាច់មាន់ប៉ាប្រីកានេះគឺមានរសជាតិឆ្ងាញ់ហិលល្មមនិងស្រួយថែមទៀតផងសូមបញ្ជាក់ថាប៉ាប្រីកាត្រូវបានចម្រាញ់ចេញពីម្ទេសផ្លោកទុំកិនយ៉ាងល្អិតនិងសម្បូរទៅដោយវីតាមីន A ដែលមានសារៈសំខាន់យ៉ាងខ្លាំងនៅក្នុងការបង្កើនប្រព័ន្ធភាពស៊ាំនិងទ្រទ្រង់សរីរាង្គសំខាន់របស់លោកអ្នកនេះគឺជាការនាំយកនៅរសជាតិថ្មីមកកាន់ប្រទេសកម្ពុជារបស់យើងពី KFC ដែលកំពុងតែមានការពេញនិយមពីសំណាក់អ្នកទទួលទានជាពិសេសគឺសាច់មាន់បំពងនៅ KFC នេះផ្ទាល់តែម្ដងចា៎ជាយើង